ស្រីវុតញោមបបឆេនញោមរុសរ៉េតនិងញាតញោមទាំងអស់ដែលធ្លាប់ជួយមកសិលបានជួយមកដើម្បីនៅបាំងស្កូលអតិកសាជូនដល់ព្រលឹងវិញ្ញាណខណ្ឌនៃញោមបែនរិទ្ធដែលជាមិត្តភក្តិរបស់ញោមហើយនិងញោមផ្សេងផ្សេងទៀតមកធ្វើទានរសាសិលភាវនាជារៀងរាល់ថ្ងៃសិលព្រោះថ្ងៃនេះក៏ជាថ្ងៃសិលដែរខ្ញុំសូមអនុមោទនាព្រះអរបុណ្យកុសលញាតិញោមគ្រប់គ្រប់គ្នាហើយឱកាសនេះជាឱកាសទទួលនៅទេយទានរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដូចហើយនឹងបាំងស្កូលអតិកុសលជូនដល់ព្រលឹងវិញ្ញាណខណ្ឌនៃបបការីជួនរបស់ញោមនៅក្នុងឱកាសនេះមានញោមបានរិទ្ធជាពិសេសគឺថាញោមយុវស្រីវុតញោមបបឆេននិងញោមរុសរ៉េតបាននឹកទ
ៅដល់មិត្តភ័ក្តិមិត្តភ័ក្តិជាទីស្រឡាញ់តាំងពីដើមរហូតមកដល់ទីបំផុតហ្នឹងនៅតែជាមិត្តភ័ក្តិហើយស្លាប់ទៅហើយក៏មិនអាចបំភ្លេចបានត្រូវតែធ្វើបុណ្យធ្វើកុសលធ្វើទានរក្សាសីលនិងឧទ្ទិសកុសលជូនដល់ព្រលឹងវិញ្ញាណក្ខន្ធរបស់ញោមបានទៅជាមិត្តភ័ក្តិកល្យាណមិត្តកម្រនឹងរកបានញោមច្រើនតែមិត្តនិយាយខាងមុខល្អតែខាងក្រោយមិនល្អញោមមិត្តខាងមុខប៉ុន្តែខាងក្រោយជាសត្រូវច្រើនតែអញ្ចឹងហើយញោមខាងមុខក៏មិត្តខាងក្រោយក៏មិត្តហើយស្លាប់ទៅហើយក៏នៅតែជាមិត្តខំប្រឹងធ្វើអំពើល្អដើម្បីខ្លួនឯងផងដើម្បីឧទ្ទិសកុសលជូនទៅដល់មិត្តនឹងផងព្រោះសំខាន់ណាសូម្បីតែព្រះសម្មាសម្ពុទ្ធនោះក៏យើងចាត់ទុកថាជាឪពុករបស់យើងជាមិត្តរបស់យើងដែរដោយអំណាចនៃការជឿព្រះពុទ្ធនេះយើងបានធ្វើទានរក្សាសីលនិងភាវនាយើងបានស្គាល់នៅសេចក្តីសុខសន្តិភាពពិតប្រាកដនៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងទៅតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាយល់មកចាំឲ្យឱកាសនេះសូមលើកយកពធមកសម្ដែងមុនមកស្គាល់ពីគ្រូជារៀងរាល់ថ្ងៃសិលតែងតែយកធមមកសម្ដែងជូនញាតិញោមជាទីសន្តាប់ដើម្បីផ្សព្វផ្សាយនៅព្រះធម៌ផងដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទជ្រាបនៅព្រះធម៌ផងដើម្បីបានបន់បានកុសលរៀងរៀងខ្លួនផងព្រោះយើងទាំងអស់គ្នាមានអាយុទីពឹងទីបំផុតគឺមានតែព្រះធម៌ព្រះធម៌ធ្វើឲ្យចិត្តរបស់យើងស្ងប់ធ្វើឲ្យកាយរបស់យើងស្ងប់ធ្វើឲ្យវិចាររបស់យើងស្ងប់ហើយណតិសន្តិប្រាំសុខខੰងពុំមានសេចក្តីសុខដតីស្មើនឹងសេចក្តីស្ងប់ឡើយហ្នឹងណាចឹងយើងត្រូវការសេចក្តីសុខគឺត្រូវឲ្យយើងស្ងប់ជាមុនសិនហើយដើម្បីស្ងប់តរឲ្យយើងចេះអប់រំកាយវិចារចិត្តរបស់យើងទៅតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាហ្នឹងផងថ្មសូមលើកយករឿងមួយឈ្មោះហៅថារឿងសុជាតកុមាររឿងសុជាតកុមារហ្នឹងប្រែថាកុមារតែមានជាតិល្អសុជាតហ្នឹងប្រែថាជាតិល្អកំណើតល្អយល់មកតាមពិតទៅពាក្យកុមារហ្នឹងជាទូទៅប្រុសក៏បានស្រីក៏បានគឺនិយាយថាកុមារទៅទីពាក្យច្រើនហ្នឹងគឺសំដៅយកក្មេងប្រុសចង់បញ្ជាក់ថាកុមារនឹងស្រីឬក៏កុមារនឹងប្រុសយើងហៅថាកុមារានឹងច្បាស់ជាប្រុស 100% ណាយល់មកចង់បញ្ជាក់ថាកុមារនឹងស្រីយើងហៅថាកុមារីយល់មកហើយរឿងហ្នឹងរឿងសុជាតកុមារគឺសំដៅយកកុមារាដែលមានជាតិកំណើតនឹងល្អសុជាតកុមារហ្នឹងគឺជាព្រះពោធិសត្វគឺកំណើតព្រះសម្មាសម្ពុទ្ធរបស់យើងហ្នឹងកាលទីនោះគឺកើតជាសុជាតកុមារមានឪពុកជាបណ្ដុំ2មានគ្រួសារជាអ្នកមានញោមយកកដុំ2មានន័យទេមិញញោមពីអូនចថៃសោះកដុំ2ហ្នឹងអ្នកមានប៉ុន្តែអ្នកមាននៅស្រែជួនបត់ញោមអ្នកមាននៅស្រែជួនបត់គឺមានដីច្រើនមានចម្ការច្រើនមានគោក្របីច្រើនមានមន្តាច្រើនមានទ្រព្យសម្បត្តិច្រើននៅស្រែចម្ការគេហៅថាកដុំ2ញោមនៅឃើញណាគេមិនហៅសថៃគេហៅកដុំ2នៅស្រែចម្ការណាញោមមានទ្រព្យសម្បត្តិថ្ងៃមួយជីតារបស់សុជាតកុមារនឹងស្លាប់មានន័យថាឪពុក
របស់ឪពុករបស់សជាកម្មានឹងស្លាប់ដល់ពេលស្លាប់ទៅឪពុករបស់សជាកម្មានឹងអសនោះអល់ឡោះអាល័យខ្លាំងពេកយំសោកយំហើយយំក៏ស្ដាយឪពុកឆ្លាញ់ឪពុកនោះខ្លាំងខ្លាំងណាស់ហើយអញ្ចឹងក៏នាំគ្នាយកឪពុកនឹងទៅបូជានឹងភ្លើងរួចហើយក៏យកធាតុមកដាក់នៅក្នុងកោដ្ឋរួចហើយក៏យកទៅតម្កល់នៅក្នុងសថូបហ្មងនៅក្នុងសថូបហើយគេធ្វើសថូបនៅខាងក្រៅផ្ទះឪពុករបស់សជាកម្មាហ្នឹងកាលបើឪពុកខ្លួនឯងស្លាប់ហើយកាលណាហ្នឹងគឺថាធ្វើអីក៏មិនកើតសោកស្ដាយអឡោះអឡៃយំសោកនឹងខ្លាំងពេកហើយជារៀងរាល់ថ្ងៃហ្នឹងតែងតែយកផ្កាយកម៉ែឈើយកគ្រឿងសក្ការៈផ្សេងផ្សេងមានរបស់អីដែលខ្លួនឯងគិតថាល្អហ្នឹងយកទៅបូជាយកទៅជូននៅទុកនៅឯសថូបហ្នឹងតជូនរួចហើយនិយាយរៀបរាប់អីគ្រប់បែបយ៉ាងដើរកលឹងជុំវិញសថូបហ្នឹងអញ្ចឹងទៅយំបដារៀបរាប់បដារាល់ថ្ងៃគាត់ធ្វើអញ្ចឹងហើយសជាតិកុមារហ្នឹងឃើញឪពុកហ្នឹងស្រណោះអឡោះអាល័យសោកសង្រេងហ្នឹងខ្លាំងពេកគិតថាមើលទៅគ្មានពីណាជួយឪពុកអញទេគឺមានតែខ្លួនអញមួយគត់ដែលអាចជួយឪពុកអញហើយខ្លួនឯងហ្នឹងអ្នកស្រុកអ្នកភូមិគេដឹងថាជាអ្នកមានប្រាជ្ញាអ្នកចេះដឹងពូកែណានៅក្នុងស្រុកភូមិទេសនាពន្យល់អ្នកដតីដឹកនាំអ្នកដតីអប់រំអ្នកដតីអីចឹងហើយដល់ពេលឪពុកខ្លួនឯងគាត់ថាមិនដឹងធ្វើយ៉ាងម៉េចខ្ញុំមកញោមដល់ពេលញោមមានឪពុកមានម្ដាយកើតទុកញោមមានគំនិតថាចង់អប់រំគាត់ចង់ណែនាំគាត់ចង់ពន្យល់គាត់ចង់ជួយដោះទុកគាត់ណាខ្ញុំដែរមានគំនិតចឹងហ៎មានមិនមិនខ្ញុំធ្លាប់ហ៎ធ្លាប់ធ្លាប់ប្រាប់គាត់ឲ្យគាត់ធ្វើតាមហ៎ខ្ញុំតែពេលខ្ញុំណាស់ធ្លាប់ធ្លាប់ខ្ញុំធ្លាប់ឲ្យគាត់ធ្វើតាមហ៎ខ្ញុំគាត់ធ្វើតាមនាំគាត់ដើរទៅវិញគាត់ដើរផ្សារទៅគាត់ព្រិចហ្នឹងតែមកយើងមកទុកមើលទៅដល់គាត់ឃើញនេះអើយចេះចេះអើយសម្លាញ់ទៅប៉ុណ្ណាតើសោយកងអីខោហើយគាត់នៅថាអូនេះគាត់ចូលចិត្តកូនប្រាប់ឪពុកម្ដាយពន្យល់ឪពុកម្ដាយណែនាំឪពុកម្ដាយមិនមែនស្រួលទេណាញោមពិបាកណាស់អ្នកតូចទៅប្រាប់អ្នកធំអប់រំអ្នកធំដឹកនាំអ្នកធំបញ្ជូនអ្នកធំមិនងាយទេជាពិសេសគឺឪពុកហ្នឹងឪពុកហ្នឹងគឺថាមានអំណាចខ្លាំងណាស់ទៅលើកូនចៅទោះបីជាខ្លួនឯងហ្នឹងធ្វើខុសក៏ដោយប៉ុន្តែមិនព្រមស្ដាប់ហើយកូនអញអញកើតមុនគឺថាមិនងាយនឹងស្ដាប់បានទេអញ្ចឹងប្រជាជនកូម៉ាហ្នឹងដឹងថាខ្លួនឯងជាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងប៉ុន្តែបើប្រាប់ត្រង់ត្រង់តែម្ដងគឺថាឪពុកនឹងស្ដាប់មិនបានទេអញ្ចឹងគាត់ត្រូវរកល្បិចពន្យល់ឪពុករបស់គាត់ឲ្យយល់ដើម្បីឲ្យឪពុករបស់គាត់នឹងឈប់ការទុកសោកសង្រេងស្រណោះអឡោះអាល័យឪពុកពីតារបស់ខ្លួនឯងនឹងរាល់ថ្ងៃអញ្ចឹងថ្ងៃមួយគ
ាត់ដើរចេញពីផ្ទះទៅដើរចេញពីផ្ទះទៅគាត់ឃើញគោគោហ្នឹងងាប់ហើយអ្នកស្រុកភូមិហ្នឹងគឺអស់គោហ្នឹងយកទៅចោលនៅកន្លែងណាមួយអញ្ចឹងហើយគាត់ឃើញគោគាត់ក៏យកទឹកយកស្មៅហ្នឹងទៅដាក់ក្បែរមាត់គោហើយពេលអ្នកណាមួយដើរទៅចិត្តគាត់ដើរទៅចិត្តគោហ្នឹងក៏យំរៀបរាប់អើសម្លាញ់សម្លាញ់ស្លាប់ចោលអញទៅហើយតែឡើយនេះអញគ្មានអីទេមានតែទឹកហើយនឹងស្មៅផឹកទឹកមកស៊ីស្មៅទៅអញ្ចឹងខ្ញុំយំរៀបរាប់ឲ្យតែពីណាដើរទៅចិត្តគាត់និយាយអញ្ចឹងឲ្យពីណាដើរទៅចិត្តគាត់និយាយអញ្ចឹងហើយអ្នកដតៃគេឃើញគាត់អញ្ចឹងតែទៅជាតិក៏មកមិនមែនជាមនុស្សអញ្ចឹងឯណាកាលពីមុននោះជាអ្នករឹងមាំណាស់ជាអ្នកបដាផ្ដៅគេជាអ្នកពយួរគេជាអ្នកដឹកនាំគេឥឡូវមិនបានធ្វើអញ្ចឹងមិនបានជាឡប់សតិអញ្ចឹងមិនបានឈួតអញ្ចឹងមិនបានទួនខ្សោយអញ្ចឹងដល់ពេលគាត់ចេះតែធ្វើអញ្ចឹងអ្នកផ្សេងផ្សេងដើរទៅចិត្តឃើញអញ្ចឹងឮអញ្ចឹងមានអ្នកខ្លះទៅដល់ឪពុកគាត់ទៅប្រាប់ថាណែលោកកដុំ2ដឹងទេសជាតិកម៉ាជាកូនប្រុសរបស់អ្នកឯងឥឡូវនេះកំពុងតែយំសោកសង្រេងស្ដាយខ្មោចគូហើយឲ្យខ្មោចគូហ្នឹងផឹកទឹកស៊ីស្មៅទៅឥឡូវកំពុងតែយំហ៎ឯងដឹងទេអ្នកឯងទៅជួយកូនអ្នកឯងផងពុកនឹងទៅដល់ពុកនឹងទៅហើយកូនឯកូនហេតុអីបានជាកូនទួនខ្សោយយ៉ាងនេះហេតុអីបានជាកូនធ្វើយ៉ាងនេះកូនធ្លាប់ជាអ្នករឹងមាំដឹកនាំពយួរអ្នកដតីឥឡូវមិនក៏ធ្វើផ្ដេសផ្ដាស់អញ្ចឹងគូស្លាប់ទៅហើយមិនអាចរស់ឡើងវិញបានទេមិនអាចផឹកទឹកមិនអាចស៊ីស្មៅបានទេអញ្ចឹងហើយកូនធ្វើនឹងខុសហើយមិនសមហេតុមិនសមផលទេមិនត្រូវទេកូននឹងលឺឪពុកថាអញ្ចឹងក្រាបតាអ្នកព្រឹទ្ធក្រោកឡើងក៏គិតឃើញថាអូពុកអញយួរហើយដល់ពេលដែលអញទៅយួរគាត់ហើយគាត់ស្ដាប់បានហើយពីហ្នឹងអញ្ចឹងក៏ទៅយួរគាត់ទៅយួរឪពុកហ្នឹងថាលោកឪពុកគូហ្នឹងប្រៃរៈរាងកាយទាំងក្នុងទាំងក្រៅងាប់អស់ហើយមិនអាចរស់ឡើងវិញទេទឹកក៏មិនអាចផឹកស្មៅក៏មិនអាចស៊ីអញ្ចឹងហើយការយំសោកបោកខ្លួនដែលសំណោះអឡោះឡៃរបស់ខ្ញុំហ្នឹងក៏មិនសមហេតុមិនសមផលក៏មិនត្រូវជាការខុសឆ្គងក្រៃណាស់ហើយសូមលោកឪពុកគិតមើលពិចារណាមើលតើកំហុសរបស់ខ្ញុំហើយនិងកំហុសរបស់លោកឪពុកមួយណាខុសជាងណាមួយណាសមហេតុផលជាងចំពោះខ្ញុំនឹកសំណោះអឡោះឡៃស្ដាយសត្វគូហើយលោកឪពុកនឹងលឹកស្នោះលោះឡៃយំសោកបោកខ្លួនរាល់ថ្ងៃស្ដាយលោកតាតាមួយណាមួយដែលខុសជាងហើយខុសជាងសំហេតុសំផលជាងអញ្ចឹងក៏លោកឪពុកនឹងគិតពិចារណានៅប្រាថ្នាទាំងអស់នឹងទៅក៏ភ្ញាក់ខ្លួនឡើងឈប់ស្នោះលោះឡៃចំពោះលោកតានឹងទៅចំពោះឪពុករបស់ខ្លួននឹងទៅហើយក្តីទុកសោកនឹងក៏អាចដោះស្រាយបានហើយក៏ឪពុកនឹងកូននឹងចេះដោះទុកសម្រាប់ទុករវាងគ្នាទៅវិញទៅមកអញ្ចឹងទៅក៏បាន
សេចក្តីសុខសេចក្តីចម្រើននៅក្នុងគ្រួសាររបស់ខ្លួននឹងតទៅទៀតទៅណាញោមណារឿងទាំងអស់ហ្នឹងញោមជារឿងមួយប៉ិតណាស់នៅក្នុងជីវិតយើងរាល់គ្នាអាត្មាក៏មានឪពុកម្ដាយញោមក៏មានឪពុកម្ដាយប៉ុន្តែពេលណាមួយឪពុកម្ដាយមានរឿងមានបញ្ហាកូនហ្នឹងទោះបីដឹងថាឪពុកម្ដាយហ្នឹងមិនត្រូវមិនល្អចង់អប់រំចង់ដឹកនាំចង់ពន្យល់គាត់យ៉ាងណាក៏មិនហ៊ានពីព្រោះអីពីព្រោះថាយើងជាកូនគ្មានសមត្ថភាពនឹងប្រាប់គាត់ពន្យល់គាត់ទេតែបើយើងមានប្រាជ្ញាហើយយើងមានល្បិចវាយកលដើម្បីពន្យល់ឲ្យគាត់នឹងយល់គឺគាត់នឹងយល់ដូចជាឪពុករបស់ជាតិកុមារចឹងឯងហើយការចេះដឹងទៀតសោតបើទៅពន្យល់ត្រង់ត្រង់ល្មមអត់បានទេណាញោមបានប្រាប់គាត់ថាអូញោមអាកុំធ្វើអញ្ចឹងព្រឹងចេះអើញោមអាកុំធ្វើអញ្ចឹងធ្វើអញ្ចោះណែអត់បានទេហ្នឹងតោះតែយកឧទាហរណ៍ឲ្យគាត់យល់ច្បាស់ខ្លួនគាត់ហើយពន្យល់ប្រាប់គាត់ឲ្យព្រឹស្ដាទៅគាត់ហ្នឹងកែប្រែជីវិតរបស់គាត់បានណាញោមចឹងមែនអត់ញោមរឿងព្រះពុទ្ធហ្នឹងរឿងនៅក្នុងព្រះពុទ្ធសាសនាហ្នឹងគឺសំខាន់ណាបើយើងសិក្សាឲ្យមែនតែនទៅសត្វតែមានរឿងពិតប្រាកដនៅក្នុងជីវិតរបស់យើងគ្រប់គ្រប់គ្នាហ្នឹងតែយើងមានទុកហើយយើងដោះស្រាយទុកយ៉ាងម៉េចតើអ្នកដតីមានទុកហើយយើងជួយអ្នកដតីនឹងយ៉ាងម៉េចក្នុងភាពជាទុកក្នុងភាពជាម្ដាយក្នុងភាពជាកូនអញ្ចឹងណាញោមអញ្ចឹងបើយើងសិក្សារឿងពុទ្ធទៅយើងមានចំណេះដឹងផ្នែកខាងពុទ្ធសាសនាគឺការល្អមួយណាសម្រាប់ដែលដោះទុកខ្លួនយើងនឹងអ្នកដតីនឹងហើយដូចជាសេចក្ដីកម្មគាត់ជួយឪពុករបស់គាត់បានបាទជួយបានអញ្ចឹងក៏មានប្រាជ្ញាហើយសម្រាប់ពលថានៅក្នុងប្រទេសឥណ្ឌាតាំងពីជំនាន់នោះរហូតដល់សពថ្ងៃញោមគោហ្នឹងគេអត់ស៊ីទេណាញោមគេអត់ស៊ីគោណាញោមញោមដឹងទេដឹងគេក៏ដឹងតែខ្លះគេគ្រប់គោត្រង់ខ្លះគ្រប់ផ្សេងៗនេះចាណាបាត់ហើយគោហ្នឹងហ៎គោហ្នឹងគេហៅថាព្រះគោណាហើយគេអត់ស៊ីគោទេគោគេអត់ស៊ីគោទេហើយរហូតដល់ខ្មែរយើងគោរពព្រហ្មញ្ញសាសនាតាមឥណ្ឌាដែរនោះហៅគោហៅព្រះគោដែរញោមឯព្រះគោព្រះកែវនោះអូណ៎ហ្នឹងហើយគឺយើងស្រឡាញ់គោយើងគោរពគោគ្មានពីណាធ្វើបាបគោទេប៉ុន្តែឥឡូវផ្សេងណាញោមហ៎ស្អីក៏ទូទានដែរឥឡូវខ្មែរយើងណាញោមលើកលែងតែអត់មានរំបានណាញោមហ៎សូមបញ្ចប់រឿងនឹងប៉ុណ្ណឹងហើយសូមប្រមូលបណ្ឌកសោញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាថ្មីម្ដងទៀតដើម្បីនឹងទេសកសោជូនដល់បពការីជួនមានមេត្តាបិតាជីដូនជីតាញាតិការទាំង7សន្តានរបស់ញោមគ្រប់គ្រប់គ្នាជាពិសេសគឺព្រលឹងវិញ្ញាណខន្ធញោមបានរិតសូមញោមបានទទួលនៅផលអានិសង្កាតេអំពីទានកាតេអំពីសិលនៃញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក្នុងឱកាសនេះទទួលបានហើយសូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងដែលបានកើតនៅក្នុងសុខតិភព8ខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតសូមញោមទាំងអស់គ្នាជាអ្នកម្ចាស់ទានម្ចាស់សិលម្ចាស់បុណ្យកុសលនិងក្រុមគ្រួសារបងប្អូនញាតិមិត្តចិត្តឆែទាំងអស់បានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបល្យព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញោមប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយខ្ញុំសង្ឃិតបងប្អូនទាំងអស់ក្នុង
នមោទស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសន្នមោទស្សៈភគវៈតោធម្មាសម្ពុទ្ធាសន្នមោទស្សៈភគវៈតោសម្មាសម្ពុទ្ធាសតិរោគុទេសតតានតេសានតេសង្ឃាដកេសុសត្វរហសតិទេតានតេអាកានធ្វាណសកੰខរាំងបហតេអានាបាណាមមិខាយចភោចេអបាទតេណតេសង្កោចិសតិសាតានំអេវាងតតានតញាតៃណងយេហន្តិអនុកម្មបកាទុចੰបណៃតੰងកាលេនកੰបិយ៉ាងបានភោចណាងអិទាំងវោញាតៃណាងហោតញាតៃយោតេចតាទសមាកានធ្វាញាតិបេតាសមាកតាបោតេអនបានំមិសាកាច់ចាំងអនុមោតរេចេរាំងជីវន្តនោញាតៃយេសង្ឃេតតលភិមសេអមហាកញ្ចកតាពោជាទិយកាចានផលានហេតាតកសៃអតកោរខេតវណិចទេវណិជាណាថេរញ្ញេនកយាកយ៉ាងឯតោតនេនយាពេនតិបេតាកាលកតាតហងអនទេវតកំវត្ថំបវាតតេវមេវៃតោតនំបេតានំឧបកាបតេយថាវិរិវហាបុរាបរិបុរេនតិសាករំឯវមេវៃតោតនំបេតានំឧបកាបតេអធិសិមេយតិមតាសខាចមេបេតានំត្យាខេនំត្យាជាបពេកតមនសរងណៃរណំវាសាកាវាជាវេញាបរទេវនិណតំបេតានមាថាយឯវាងតឋានតញាតិយោអញ្ញចខោត្យាខេនតនិយសង្ខាមិសពតតិតាឯតាយាសថានសោបកាបតិសោញាតិធម្មោចាយ៉ាងនិត្យាសិតោបេតានពោជាចកតាអលារាបលាញ់ចភីខោតមហេហេបុញ្ញាងបសតាំងអនាបកំតេអនិច្ចាវតសង្ខារំអបច្ចត្វានិរាចានតតេសំវោបសមោសុខោអចិរំវតយាងកាយាបតវងអតិសេតតិចធននិរាថាងវកលង្ការងយថាវិរិវហាបុរាបរិពុរេនិសាករំឯវមេវឯតោតនំអបកាបតេឯជីតាំងបាទីតាំងតមហង្ខាបមេវសមេចតសាពេពុរេនទសង្កាបាចន្តោបណ្ណរសោយថា
សាពីតិយាវិវាចានតសាប្ររោគោវិនាសតមិតេគវៈវន្តរាយយោសុខៃតិធិយកពវៈពិវេតនសៃលេសនៃចាងវោធាបច្ចាយណោធម្មាវៈធានតិអាយុវានណោសុខังពលังអនังបានังវៈធម្មវិលេបនังសៃយាវសដ្ឋังបតិបេយ៉ាងទៀនវាទុយមេតាសទៀនវាធោទាំងឡាយដប់យ៉ាងនេះគឺបែបតើសម្ពួតយានជំនីការកំរងគ្រឿងក្រោបគ្រឿងលៀបទីដេទីសំណាស្រ័យគ្រឿងប្រទីបគឺចង្គៀងកោមអានតោបលតោហោតេណោរបស់បរិភោគមួថាឲ្យកំឡាំងវាថាតោហោតិវានតោណោសម្ពួតមួថាឲ្យពួយានតោសុគតោហោតេណោយានឈួថាឲ្យសេចក្តីសុខទីបតោហោតិចាកតោណោប្រទីបមួថាឲ្យចាខោគឺផ្នែកមនីបតិយីលបតេបណាបੰងណោរបស់ដែលគាត់ចិត្តប្រមាយបារបស់ដែលគាត់ចាត់អកាសទាតាលបតេពនៈទាំងណឲ្យវត្ថុដល់លើរមែងបាននៅវត្ថុដល់លើវរៈសទាតាវរលាភីចហោតេណារបស់ល្អប្រមាយបារបស់ល្អសេឋានតតោសេធមុពេតឋានណងណឲ្យទីឋានប្រសាររមែងចូលទៅដល់ទីឋានប្រសាលអកតិយីវរតិយីសេតតិយីយោនរោនរជនប្រស្រ័យអណាឲ្យរបស់ដែលលើឲ្យរបស់ដែលល្អនឹងទីឋានប្រសាទីធិយយថាហោតិយតិយាធោបបាចិត្តេនរជនប្រស្រ័យនោះកាក្នុងទីណានណារមែងមានអាចយឺនយូរមានយកក្នុងទីនោះនោអេតេនសាជវិជេនៈដោយភាសសាជវិជានិសវតិហតសបតិយអរោគិយាសុខាញ់ចេវកុសលាញ់ចាណាមយ៉ាងសូមឲ្យសេចក្តីសុខស្រីនិងសេចក្តីសុខដល់កើតអំពីសេចក្តីមិនមានរោគនិងអនាម័យគឺសេចក្តីប្រាជ្ញាតុកជាធីស្រួលងាយចូលមានដល់អ្នកទាំងឡាយឲ្យបានគ្រប់ការសុវត្ថិសាពំញក្លៀងមែងគាត់ទាំងពួងចូលមានដល់អ្នករាខានរបស់សាទទេវតាសូមទេវតាទាំងអស់បីបែរសានៅអ្នកសាពុទ្ធានិព្វវេនៈដោយអនុភាពនៃប្រពន្ធជាម្ចាស់រាល់ប្រងសាបធម្មានិព្វវេនៈដោយអនុភាពនៃប្រធានទាំងពួងសាប្រសង្ឃានិព្វវេនៈដោយអនុភាពនៃប្រសង្ឃទាំងពួងទាសថៃពួនទេសួរស្រីទាំងឡាយចូលមានដានាបានសព្ទាសោកិលាសតិយចនជាថាសតមាតសតមាតសតមាតឲ្យទាំងផលាំងឯតាស្មងតតនាតយាសង្ខសម្បសាតនជាតសោសំផនៃចិត្តដែលជ្រះថ្លាណងប្រតនាត្រៃណោផនៃចោជាផសម្រាចោជាផសម្រាចោជាផសម្រា